Bismillahirrahmanirrahim. Assalamualaikum warahmatullahi taala wabarakatuh. បងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់យើងដឹងហើយថាថ្ងៃយប់អាចជាថ្ងៃមួយដែលល្អពិសេសជាងគេក្នុងចំណោមបណ្ដាថ្ងៃក្នុងមួយសប្ដាហ៍ហើយវាជាកាតព្វកិច្ចសម្រាប់មនុស្សប្រុសគឺត្រូវតែទៅចូលរួមសម្បះយ៉ាងយំអាត់ព្រោះនេះជាកាតព្វកិច្ចហើយក្នុងការទៅសម្បះយ៉ាងយំអាត់នេះក៏មានការណែនាំអំពីច្បាប់ថាតើមានសុជីវធម៌អ្វីខ្លះឬក៏ក្បួនច្បាប់អ្វីខ្លះដែលអ្នកទៅសម្បះយ៉ាងយំអាត់ត្រូវតែប្រកាន់ព្រោះវាជារូបភាពនៃការធ្វើអ៊ីបាដាតចំពោះអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាខ្ញុំសូមលើកយកចំណុចមួយចំនួនតូចដែលពាក់ព័ន្ធនឹងកំហុសកុសឆ្គងដែលបានកើតឡើងសម្រាប់អ្នកដែលទៅចូលរួមសម្បះយ៉ាងយំអាត់ដែលយើងតែងតែឃើញនៅតាមមស្ជីដនីមួយនីមួយតែងតែមានកំហុសគឺដោយយោងទៅតាមប្រសាសន៍របស់រ៉ាស៊ូលុល្លោះ ឡោះ ហ៊ីសសាឡាមថាមិនតវដអាហ្វអះសនលវូឌូអាធុំមអតលយុមអតាហ្វស្តមអាវ៉អានសតាហ្គូហ្វរឡហូមាបៃណហូវ៉បៃណលយុមអតីវ៉ស៊ីយ៉ាដាតូថ្លាសាតអាយ៉ាមវ៉មិនមិសលហសាហ្វកតឡាហ្គារវ៉ាហូមូស្លីមមានន័យថាបុគ្គលណាហើយដែលបានយកទឹកសម្បះយ៉ាងហើយគាត់បានលំអទឹកសម្បះយ៉ាងរបស់គាត់ចង់សម្ដៅទៅលើថាគាត់បានធ្វើទៅតាមក្បួនច្បាប់ដែលបង្រៀនដោយរ៉ាស៊ូលុល្លោះ ហ៊ីសលុល្លោះ អាឡៃហ៊ីសសាឡាមបន្ទាប់មកគាត់បានទៅសម្បះយ៉ាងយំអាត់ហើយគាត់បានត្រង់ត្រាប់ស្ដាប់ខុតបាសហើយនឹងរក្សានូវការស្ងាត់ស្ងៀមគឺគេនឹងមកអំពូនឲ្យគាត់លើកលែងទុកឲ្យគាត់ចន្លោះពីថ្ងៃយំអាត់ដែលគាត់កំពុងសម្បះយ៉ាងទៅយំអាត់ខាងមុខមួយទៀតមិនត្រឹមតែប៉ុណ្ណោះអល់ឡោះនឹងថែមឲ្យ3ថ្ងៃតទៅមុខទៀតហើយលោកបានបញ្ជាក់នៅប្រសាសន៍ចុងក្រោយរបស់លោកថាបុគ្គលណាហើយដែលបានកាន់កូនគ្រោះឬក៏ប៉ះកូនគ្រោះហ្វាកតឡាហ្គោគឺគាត់ពិតជាឡាហ្គោពាក្យថាឡាហ្គោកាលនេះគឺចង់សំដៅទៅលើថាដាអ៊ូឡាម៉ាបកស្រាយគឺគាត់ពិតជាខាតបង់នៅផលប៉ះឡារបស់គាត់មានន័យថាមិនបានផលប៉ះឡាច្រើនដូចគេទេដោយសារគាត់រវល់តែលេងកូនគ្រោះហើយមិនស្ដាប់ការសូត្រគតបះរបស់ខតិបរបស់ខតិបនៅក្នុងហាទេសនេះគឺបង្ហាញប្រាប់យើងទាំងអស់គ្នាអំពីសារៈសំខាន់មួយចំនួននៅសម្រាប់អ្នកដែលទៅសម្បះយ៉ាងចំបានទី1គឺត្រូវប្រុងប្រយ័ត្នបំផុតគឺការយកទៅសម្បះយ៉ាងឲ្យបានត្រឹមត្រូវទី2ពេលដែលទៅដល់មស្ជីដដើម្បីសម្បះយ៉ាងចំបាននោះគឺយើងដឹងហើយថាត្រូវតែមានគតបះមុនការសម្បះយ៉ាងពួកសម្បះយ៉ាងចំបានត្រូវសូត្រគតបះមុនជាងក្នុងកលៈទេសៈនៃការសូត្រខុនតបះរបស់ខតិបនេះរបស់អ៊ីម៉ាមនេះគឺអ្នកដែលចូលរួមសម្បះយ៉ាងយំអាត់ទាំងអស់ត្រូវតែត្រង់ត្រាប់ស្ដាប់កុំរវល់នឹងអ្វីផ្សេងដែលនបីបញ្ជាក់ថាបើសិនវាគាត់ទៅប៉ះកូនគ្រោះឬក៏រវល់ទៅលេងកូនគ្រោះមិនព្រមស្ដាប់ខុនតបះគឺសម្ដៅគាត់បានមានលាហ្គោលាហ្គោគាត់បានខូចប៉ះឡារបស់គាត់ហើយជាងនេះគឺជាចំណុចមួយដ៏តូចចុះទំរំអ្នកខ្លះរវល់លេងទូរស័ព្ទក្នុងពេលដែលខតិបកំពុងសរសូត្រខុនតបះអ្នកខ្លះកំពុងតែឆ្លើយឆ្លងគ្នាទៅតាមប្រព័ន្ធសង្គមដូចជា WhatsApp ជាដើមឬក៏ Telegram ឬក៏ Facebook ជាដើមក្នុងពេលដែលគាត់ទីបកំពុងតែសូត្រខុនតបះអានោះវាកាន់តែធ្ងន់ធ្ងរជាងអ្វីដែលនប៊ីបានរំលឹកប្រាប់ទៀតអញ្ចឹងទាំងអស់នេះគឺជាលក្ខណៈដែលច្បាប់បានរំលឹកប្រាប់ដល់បរិស័ទរបស់ខ្លួនឲ្យប្រុងប្រយ័ត្នព្រោះកាលណាយើងទៅសម្បែងអាយុមកយើងចង់បានផលប៉ះឡាកាលណាយើងទៅសម្បែងអាយុមកយើងបានលះបង់ពេលវេលាដើម្បីទៅសម្បែងអាយុមកជាថ្ងៃយំអាត់នោះបើសិនជាយើងធ្វើឲ្យខកធ្វើឲ្យខាតផលប៉ះឡាយើងនឹងមិនអាចជួបថ្ងៃយំអាត់នោះទៀតទេ
រហូតដល់ថ្ងៃកិយាម៉ាត់នឹងមិនអាចជួបទៀតទេព្រោះថ្ងៃយុម៉ាត់ដែលយើងនឹងជួបវានឹងកន្លងផុតទៅហើយវាអាចជួបថ្ងៃយុម៉ាត់ខាងមុខប្រសិនបើអល់ឡោះទុកជីវិតឲ្យយើងប៉ុន្តែអ្វីដែលយើងខាតបងនេះគឺខាតបងថ្ងៃយុម៉ាត់ដែលវាល្អជាងគេហើយបែរទៅយើងទៅរំលាយផលប៉ះឡើដោយសារទង្វើដែលច្បាប់ហាមឃាត់នៅក្នុងការហាមនេះអ៊ុលឡាម៉ាបានលើកឡើងថាតើវាជាការហាមនេះហារ៉ាំឬក៏វាគ្រាន់តែជាឌូសាមក្រោះនៅក្នុងចំណុចនេះអ៊ុលឡាម៉ាមានការខិលាបគ្នាដែលទស្សនៈខ្លះដូចជាទស្សនៈក្នុងមាសាបអ៊ីម៉ាមសាហ្វអ៊ីគាត់បានលើកឡើងថាហាមកន្លែងនេះគឺហាមមក្រោះមានន័យថាជាទង្វើដែលគេស្អប់ខ្ពើមមិនគប្បីធ្វើទេប៉ុន្តែមក្រោះកន្លែងនេះអាចឈានចូលដល់ប្រកាសហារ៉ាំដែលអ៊ុលឡាម៉ាខ្លះថាឈានចូលប្រកាសហារ៉ាំដោយការលើកឡើងរបស់គាត់នៅក្នុងប្រសាសន៍មួយទៀតថាអ៊ីហ្សាគុលតលីសាហីបិកាអានសិតយោមលយូម៉ាទីវលអ៊ីម៉ាមយ៉ខតុបfaqat la gauta មានន័យថាបើសិនជាអ្នកនិយាយទៅកាន់អ្នកចិត្តខាងរបស់អ្នកមានអ្នកអង្គុយចិត្តខ្លួនរបស់អ្នកថាឲ្យស្ងាត់ស្ងៀមមានតែយើងគាត់តែប្រើអ្នកដែលចិត្តខាងដែលគាត់កំពុងនិយាយឲ្យស្ងាត់ស្ងៀមប៉ុណ្្នឹងណានៅថ្ងៃយុម៉ាត់ហើយក្នុងពេលដែលអ៊ីម៉ាមកំពុងតែសូត្រខុតបា faqat la gauta អញ្ចឹងបុគ្គលដែលហាមគេនឹងចាត់ទុកជាអ្នកដែលបំពានទៅលើច្បាប់មានន័យថាខាតបងឯងអញ្ចឹងអ្នកហាមគេផងចឹងកន្លែងនេះគឺជាកន្លែងដែលទស្សនៈដែលលើកឡើងថាជាប្រការមកនោះគឺគាត់យោងទៅតាមចំណុចនឹងឯងមិនធ្លាក់ដល់ហារ៉ាមទេប៉ុន្តែសម្រាប់ទស្សនៈដែលលើកឡើងហាឌីសខាងដើមដែលនប៊ីហាមថាប៉ះកូនគ្រោះប្រកាសឡាហោតាខាតបងកន្លែងនេះគឺហារ៉ាមមានន័យថាឌូសានេះឌូសាហារ៉ាមមិនមែនឌូសាមកនោះទេអញ្ចឹងចំណុចនេះយារៀងមកវិញថាអ្វីដែលយើងគប្បីធ្វើនៅថ្ងៃយមអាតពេលដែលយើងចូលដាក់ខ្លួនដាក់កាយទៅសម្បិះយ៉ាងយមអាតដើម្បីចូលទៅក្នុងមជ្ឈដ្ឋានហ្នឹងគប្បីរក្សានៅការស្ងៀមស្ងាត់ក្នុងពេលដែលខតទីបកំពុងតែសូត្រខុតបាព្រោះនៅក្នុងខុតបានីមួយនីមួយជាប្រចាំគឺខតទីបតែងតែជ្រើសរើសនៅចំណុចពិសេសពិសេសឬក៏អាចថាហុគមគ្លីណាមួយឬក៏ចំណុចនៃការណាសាយ៉ាត់គ្លីណាមួយដែលវានាំប្រយោជន៍ដល់យើងអញ្ចឹងពេលហ្នឹងគឺពេលវេលាដែលយើងថានិយាយជាគ្លីថាយើងអាចរួមគ្នាស្ដាប់មេរៀនខ្លីមួយរៀងរាល់សប្តាហ៍គឺតាមរយៈការសូត្រខុនរបស់នេះឯងដូច្នេះសូមពុំមួយអ៊ីស្លាមក្នុងនាមជាអ្នកដែលចង់បានផលបុណ្យពីអល់ឡោះជាម្ចាស់ចង់ឲ្យការសម្បិះយ៉ាងរបស់យើងជាពិសេសសម្បិះយ៉ាងយមនេះត្រឹមត្រូវគឺត្រូវរក្សាប្រការទាំងអស់នេះគឺមិនគប្បីទេជាងសំឡេងទូរស័ព្ទបិទឬក៏បិទចោលតែម្ដងព្រោះប្រសិនបើយើងបើកទូរស័ព្ទក្នុងពេលដែលយើងកំពុងសម្បិះយ៉ាងឬក៏សូត្រខុនរបស់អីមកខតិកំពុងសូត្រខុនរបស់ក៏យើងមិនអាចឆ្លើយបានដែរមិនអាចឆ្លើយបានទេណាគាត់តែយើងហាមអ្នកចិត្តខាងកុំឲ្យនិយាយក៏យើងខូចដែរខូចផលប៉ះឡារបស់យើងហើយចុះតម្រាំយើងឆ្លើយទូរស័ព្ទក៏អត់បានហើយវាសម្លេងរំខានដល់ដតីពេលខ្លះយើងសង្កេតឃើញថាបងប្អូនរបស់យើងគាត់ភ្លេចចាត់ទុកថាភ្លេចទៅចុះបិទសម្លេងទូរស័ព្ទក្នុងពេលដែលអ៊ីម៉ាមកំពុងតែសូត្រចាប់ផ្ដើមសម្បិះយ៉ាងយមាត់សម្លេងទូរស័ព្ទរហូតដល់ចប់ពេលខ្លះរហូតដល់ពីរកាត់ហ្នឹងមិនស្ទើរតែមិនថាស្ទើរតែចប់ទៅពីរកាត់ហ្នឹងសម្លេងទូរស័ព្ទនេះអត់ទាន់អស់បងពួកអ្នកដែលទេមកក៏អត់ដឹងទេហើយទេទៀតទេហើយទេទៀតអានេះហើយជាការជាផលប៉ះពាល់មួយធ្ងន់ណាស់ហើយទី2ចំណុចនឹងដដែលសម្លេងទូរស័ព្ទដដែលពេលខ្លះគាត់មិនមែនដាក់សម្លេងរោធម្មតាទេគាត់បាក់ទៅជារបស់ហារ៉ាមចម្រៀងទៅទៀតអញ្ចឹងវាទៅជាមជ្ឈិតទាំងមូលជាអ្នកដែលស្ដាប់ចម្រៀងក្នុងពេលដែលគេទេចូលមកនេះគឺជាការទូសើស្ទួនមួយខ្លួនប្រើសំឡេងខុសពីររំខានដល់អ្នកដតីទី3រំខានឲ្យសំឡេងចម្រៀងទៅទៀតក្នុងពេលដែលកូរ៉ានកំពុងតែសូត្រនេះគឺជាបញ្ហាដែលពុទ្ធមួយអ៊ីស្លាមទាមទារឲ្យមានការយកចិត្តទុកដាក់ចំពោះបញ្ហាទាំងអស់នេះការភ្លេចភ្លាំងធ្វើមិនទេប៉ុន្តែគប្បីយើងត្រូវប្រុងប្រយ័ត្នឲ្យបានខ្ពស់ព្រោះមនុស្សមិនសិតនេះគឺច្រើនណាស់បងប្អូននេះទៅសំបីយ៉ាងច្រើនណាស់4-500នាក់មិនសិតខ្លះរហូតដល់ជិតរាប់ពាន់នាក់
ណាក៏ច្រើនដែរអញ្ចឹងបើសិនជាសំឡេងរោទៅមួយទៅពីរគឺចប់ហើយការសម្រេចយ៉ាងនេះគឺអារម្មណ៍របស់អ្នកសម្រេចយ៉ាងនេះគឺមិនបានមូលទេយើងសូមពីអល់ឡោះហ៊ូសុបហានតាឡាជាម្ចាស់អល់ឡោះទទួលយកអ៊ីបាដាតរបស់យើងគ្រប់គ្រប់គ្នាហាដាវ៉ាសុលឡាណាប៊ីជីណាមូហាម៉ាឌីវ៉ាអាលីវ៉ាសាប៊ីអ៊ិចម៉ាអ៊ីនសាឡាមូអាឡៃគុំរ៉ាហ្មាតុលឡោះតាឡាវ៉ាបារកាតូ